ការសូមក្រុមនឹងជំរាបសួរសាស្ត្រាថ្មីអស់លោកស្រីប្រិមត្តរដ្ឋសិកិតុនជាទីគោរពសូមស្វាគមន៍មកកាន់វគ្គទី2ជាមួយនឹងកម្មវិធីការឆ្នាំនេះនៅសំណាលលត639បាទត្រឡប់មកជួបគ្នាសាស្ត្រាថ្មីម្ដងទៀតបាទវគ្គមុនមានវត្តមានអ្នកឈ្នះតាមរូបទេបាទវគ្គនេះមានដល់ទៅ2រូបបាទបងប្អូនកំពុងតែឆ្ងល់ហើយបាទតែគាត់មិនបានមកម្ដង2ហើយគាត់មានសំណាងឈ្នះទៅប្រាក់2ឆ្នោតអ្វីដែរនោះឥឡូវនេះសូមជួបគាត់ផ្ទាល់ជំរាបសួរបងជំរាបសួរបាទអូហូបាទសុទ្ធតែសភាពនារីបាទទោះបីយើងវ័យជ្រេតិចមែនតែនៅស្អាតដែរបើសម័យ4 10ឆ្នាំមុនបាទទីកាលនេះសុំខ្មាស់បងណាបាទតាមសម័យមុននេះគឺឥឡូវថ្ងៃហ្នឹងនាងខ្ញុំបាច់គាត់ស្ទឹកដាច់ផឹងហ្មងអរគុណបាទជាដំបូងចង់ឲ្យបងជួយជំរាបជូនឈ្មោះផងបាទតាបងស្រីឈ្មោះអ្វីដែរខ្ញុំឈ្មោះជុំច័ន្ទរាវីខ្ញុំងួនសុវណ្ណបាទអញ្ជើញមកខាងណាដែរបងមកពីភូមិព្រៃទាចាំកៅខណ្ឌដង្កោយើងណាការរៀបបាទអូនអ្នកភ្នំពេញយើងទេតាមនៅព្រៃទៀននៅខាងពូចន្ទងណាបាទហើយសម្រាប់ជប់នេះមកតាមពីររូបនឹងមកធ្វើអីបាទចង់និយាយថាជប់នេះបងឈ្នះទៅប្រាក់ប្រមាណដែរបងខ្ញុំឈ្នះ12លានរៀល12លានរៀលបាទឈ្នះនឹង2ឆ្នោតអ្វីដែរឆ្នោតនេះនាំលៀបបាទជាប្រភេទឆ្នោតកុសថ្មីរបស់យើងចាបាទហើយចង់សួរពាក់ព័ន្ធជាមួយនឹងការផ្សងសម្ដែងតិចមិនបានមកជាមួយគ្នាហ្នឹងនាំគ្នាទៅផ្សារទាំងអស់គ្នាហ្នឹងណាហើយថាចេះអយើងកោសឆ្នោតមកត្រឡប់អ្នកឯងចង់យក2000ហើយថាកុំយក2000អីយកអាមរៀលហ្មងហើយចឹងចូលគ្នា2000ម្នាក់ហើយបើយើងត្រូវចែកគ្នាហើយទៅចាប់ទៅទៅអាលេខចូលចាគាត់ជាពិសេសមែនតើណាដោយសារតែចំណាយទៅម្នាក់2000រៀលទេបើមានសំណាងឈ្នះរហូតដល់12លានរៀលឥឡូវនេះបើថាចែកគ្នាម្នាក់6លានណាចាបាទមិនធម្មតាមិនច្រើនណាហើយឥឡូវនេះបាទប្រិមត្តទូរទស្សនិកជនក៏សូមគោរពអញ្ជើញមីស្ទ័រលេអគ្គនាយកនៃក្រុមហ៊ុនឆ្នោតនេះនាំសំណាងធ្វើការប្រគល់រង្វាន់ជូនដល់បងស្រីទាំងពីរបាទដែលមានសំណាងឈ្នះទៅប្រាក់បាទ12លានរៀលពីក្រុមហ៊ុនឆ្នោតនេះនាំសំណាងដែលគាត់បានធ្វើការផ្សងសំណាងជាមួយនឹងឆ្នោតកុសបាទនេះនាំលៀបបាទត្រឹមតែបាទមួយសន្លឹកត្រឹមតែ4000រៀលតែប៉ុណ្ណោះបាទសូមអបអរសាទរដល់អតិថិជនដែលមានសំណាងរបស់យើងនៅក្នុងរីត្រីថ្ងៃនេះចាអរគុណបាទអរគុណច្រើនបាទ Thank you Stanley ចាអរគុណច្រើនចាបងស្រីអាចសម្រាប់បានជូនពរបងសំណាងល្អចាសង្ឃឹមថាជួបគ្នាឱកាសក្រោយជាមួយនឹងរង្វាន់ធំតែម្ដងណាបាទបងអាចសម្រាប់បានបាទជូនពរសំណាងល្អ